ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដើម្បីជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាចូលកុំស្រោបផ្លែឪឡឹកដែលពុះហើយដោយថង់ផ្លាស្ទិកជាដាច់ខាតបើមិនចង់ស្ដាយក្រោយចាសគ្រប់គ្នាតែងតែធ្លាប់ទិញផ្លែឪឡឹកមកទទួលទានហើយក៏មានវិធីផ្សេងៗគ្នាដើម្បីទុកផ្លែឪឡឹកនោះចាសនៅពេលដែលទទួលទានមិនអស់តើមែនទេចាសយើងរកឃើញវិធីដែលមនុស្សភាគច្រើនទុកផ្លែឪឡឹករបស់ខ្លួនដែលនៅសល់ដូចជាទុកចោលដោយមិនគ្របអ្វីទាំងអស់ទុកក្នុងទូទឹកកកចាសស្រោបផ្លាស្ទិកតែមិនទុកក្នុងទូទឹកកកនិងស្រោបផ្លាស្ទិកទុកក្នុងទូទឹកកកចាសតាមការពិសោធន៍បានឲ្យដឹងថាការរក្សាទុកឪឡឹកចាសដោយវិធីស្រោបផ្លាស្ទិកទុកក្នុងទូទឹកកកគឺមានមហន្តរាយដល់សុខភាពចាសជាទីបំផុតទោះចាសបើទោះជាវាធ្វើឲ្យឪឡឹកមិនរលួយឬចានឹងទុកបានយូរក៏ដោយតែវាត្រូវបានគេរកឃើញបាក់តេរីដែលសំងំលាក់ខ្លួននៅក្នុងឪឡឹកដល់ចាដល់ទៅចំនួនជាង 20,000 ក្បាលឯណោះចារីឯវិធីរក្សាចាសំទោសរីឯវិធីរក្សាទុកផ្សេងទៀតដូចជាការស្រោបផ្លាស្ទិកតែមិនទុកក្នុងទូទឹកកកក៏មានបាក់តេរីកើនឡើងផងដែរដូចនេះការយកឪឡឹកដែលពុះហើយទៅស្រោបផ្លាស្ទិកវាមិនមែនជាវិធីល្អទេគណៈដែលវិធីរក្សាទុកផ្សេងទៀតគឺការទុកឪឡឹកក្នុងទូទឹកកកធ្វើត្បិតតែទុកបានយូរតែវានឹងបាត់បង់រសជាតិរីឯការទុកចំណិតឪឡឹកនៅបរិយាកាសធម្មជាតិវានៅតែរក្សារសជាតិផ្អែមតែវាទុកមិនបានយូរនោះទេចា៎ចិត្តតឹមនេះជើងក៏សូមប្រាវិធីជ្រើសរើសឪឡឹកដែលមានគុណភាពល្អរសជាតិផ្អែមឆ្ងាញ់មកជូនលោកអ្នកឲ្យបានជ្រាបផងដែរចាសសូមអនុវត្តតាមវិធីដូចតទៅនេះចាទី1តងតូចចាអញ្ចឹងយើងជ្រើសរើសឪឡឹកដែលមានតងតូចចាចាបើសិនជាតងឪឡឹកតូចចាស្ងួតនឹងមានន័យថាវាទុំល្អប៉ុន្តែបើតងរបស់វាត្រង់ទៅលើចានឹងមានរោមនោះឪឡឹកមិនទាន់ទុំល្អឡើយបើចិត្តទៅគឺមានពណ៌ផ្កាឈូកចាទី2ទំងន់ចាឪឡឹកពេលលើកចាពេលលើកទៅធ្ងន់នោះចាវាមានសាច់ណែនល្អគឺមិនចាមិនផុសនោះទេផ្ទុយទៅវិញបើឪឡឹកស្រាលនោះសាច់របស់វាផុសមិនឆ្ងាញ់ចានេះជាការលើកឡើងរបស់លោកសាយមកពីខេត្តព្រៃវែងដោយឡែកបើយោងតាមឯកសារបរទេសមានចំណុចមួយចំនួនទៀតដែលអាចសម្គាល់ផ្លែឪឡឹកចាសសាច់ក្រហមទុំល្អដូចជាចាចាបងប្អូននេះគេមើលបែបហ្នឹងចាចាទី3មើលតែចំណុចពណ៌លឿងចាកន្លែងដែលមានស្នាមពណ៌លឿងនៅលើឪឡឹកគឺជាផ្នែកខាងក្រោមដែលប៉ះនឹងដីចាមើលទៅលើចំណុចនេះបើវាមានពណ៌លឿងខ្លាំងឬពណ៌ទឹកក្រូចបានន័យថាវាទុំចាចាទី4ឬមើលឪឡឹកដែលមានសំណាញ់ច្រើនចាឃើញក្រឡាសំណាញ់ពណ៌ត្នោតនៅលើសម្បកឪឡឹកច្រើនគឺមកពីមានឃុំក្រែបលំអងផ្ការបស់វាច្រើនដងដូច្នេះបើសិនជាមានក្រឡាសំណាញ់កាន់តែច្រើនឪឡឹកកាន់តែផ្អែមចាទី5មើលឪឡឹកញីឬក៏ឈ្មោលចាមនុស្សភាគច្រើនប្រហែលជាមិនដឹងថាអ្នកដាំឪឡឹកបែងចែកឪឡឹកជាពីរប្រភេទគឺញីនិងឈ្មោលឪឡឹកឈ្មោលរាងធំវែងបន្តិចនិងមានទឹកច្រើនចាចំណែកឯឪឡឹកញីមានរាងមូលហើយមានរសជាតិផ្អែមចាទី6មើលទៅលើទំហំ
ចាមិនគួរឬចោកអលឹកធំពេកឬតូចពេកទេគួររឺចោកទំហំល្មមហើយស៊ីនឹងទម្ងន់របស់វាចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ